សាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយមេត្តាបៃតាលោកថាជាព្រះរបស់កូនចៅមេត្តាបៃតាលោកថាជាគ្រូរបស់យើងមេត្តាបៃតាលោកថាជាព្រះព្រំលោកថាជាទេវតាអ្នកថែរក្សាកូនបើដូច្នោះហើយកូនចៅណាភ្លេចមេត្តាបៃតាមិនគោរពមេត្តាបៃតាក្នុងព្រះពុទ្ធសាសនាលោកថាជាកំហុសខុសឆ្គងសម្បើមណាស់ដូច្នេះដើម្បីថែរក្សាតួនាទីជាកូនល្អកូនកូនត្រូវតែគោរពត្រូវតែស្រឡាញ់ត្រូវតែបប្រតិបត្តិទៅតាមតួនាទីខ្លួនចំពោះមេត្តាបៃតាពុទ្ធបរិស័ទទាំងឡាយគេទៅវត្តគេទៅវាឃើញរូបព្រះគេអាចថ្វាយបង្គំបានគេធ្វើបុណ្យជាមួយនឹងព្រះពុទ្ធប៉ុន្តែព្រះពុទ្ធព្រះអង្គទ្រង់សម្ដែងថាមេត្តាបៃតានេះគឺជាតួព្រះអរហន្តសម្រាប់កូនជាអហនយបុគ្គលសម្រាប់កូនគួនិងទទួលទេយ្យទានទាំងឡាយដែលកូនទំនុកបំរុងពីព្រោះព្រះអង្គឲ្យតម្លៃមេត្តាបៃតាធ្ងន់ដូច្នោះមេត្តាបៃតានេះគឺជាកំណើតនៃមនុស្សសត្វមេត្តាបៃតាជាអ្នកបង្កើតពពុទ្ធឲ្យមានឡើងក្នុងលោកមេត្តាបៃតាលោកមានកតបកិច្ចឃុំគ្រងរងថែរក្សាការពារកូនច្រើនណាស់ដែលអ្នកប្រាជ្ញបុរាណាចារ្យលោកឲ្យឈ្មោះមុនតបងលោកហៅថាសុហតាជាស្រីមានចិត្តល្អពេលដែលកូនមកចាប់បដិសន្ធិក្នុងផ្ទៃត្រូវការដើរលូតហក់តោងបូតលីសែងប្រលេះបេះរបស់ដែលធ្ងន់អីយ៉ាងណាក៏គាត់អាណិតអាសូរកូនមិនហ៊ានលូតមិនហ៊ានលូមិនហ៊ានតោងឈោងបូតបេះភិរៈចាប់ផ្ដើមធ្លាក់ទៅលើលោកឪពុកលោកហៅថាតូហលនីឈ្មោះមួយទៀតថាជាស្រីចាញ់កញ្ញលហិតលហៃអាស្រ័យបុតភ្ងាមកផ្ញើជីវិតទោះបីចង់ក្អួតចង់ចង្អោហើមជើងហើមដៃស្ពឹកចុកស៊ីតណែនយ៉ាងណាក៏តស៊ូដើម្បីថែរក្សាកូនស៊ូហូបថ្នាំថែរក្សាកោការចាញ់កញ្ញលលហិតលហៃអស់រយៈកាលជាច្រើនក៏គាត់សុខចិត្តតស៊ូតនេះបានមានឈ្មោះហៅថាសុហៅថាសុហតាតូហលនីមួយទៀតលោកហៅថាជានេតីនិងជាអ្នកយន្តីជានេតីជាស្រីបង្កើតកូនបានជាអ្នកយន្តីជាស្រីញ៉ាំងកូនឲ្យកើតបានដែលយើងហៅថាឆ្លងទន្លេគឺបថុយជីវិតនិងឧបសគ្គគ្រោះថ្នាក់ទំរាំនឹងបានរូបរាងយើងឡើងមកនេះភ័យអភ័យអទាំងឪពុកទាំងម្ដាយដូច្នេះហើយម្ដាយខ្លះស្លាប់នៅពេលប្រសូតបុត្រនោះក៏ច្រើនចੰការដែលឆ្លងទលេបថុយនឹងឧបសគ្គគ្រោះថ្នាក់នេះវាលំបាកវាលំបិនខ្លាំងណាស់ដូចជាបថុយប្រឋានជាមួយនឹងក្ពើឆ្លាមមករទឹកជន់លងផងលិចនៅក្នុងទលេដូច្នោះបានជាបុរាណហៅថាឆ្លងទលេធ្លាក់ឈាមហូរឈាមតោកយ៉ាលំបាកបន្ទាប់ពីថែរសាកោអស់9ខែ10ខែលំបាកស្គមរិញរៃឬក៏លំបាកចុកជើងដៃយ៉ាងណាឥឡូវទទួលភិរៈជាអ្នកយន្តីជានេតីបន្តទៀតពុទ្ធបរិស័ទជាញោមស្រីស្រីធ្លាប់ឆ្លងកាត់រឿងនេះក៏បានដឹងក៏ប៉ុន្តែបើញោមប្រុសប្រុសមិនដែលឆ្លងកាត់ទេមានតែកាប់ដុំថ្មប្រហែលជា3គីឡូអីឲ្យចងជាប់នឹងពោះសាកមើល
ងូតទឹកស្ពាយងូតទឹកហូបបាយស្ពាយហូបបាយដើរគ្រប់9ខែ10ខែទៅវាលំបាកក៏ប៉ុណ្ណាមេដានោះក៏លំបាកប៉ុណ្ណោះឯងក៏ប៉ុណ្ណាបើតាមគិតមើលទៅមិនបាន2ម៉ោងទេមកតែស្រាយចេញហើយដូចជាបិបាកទ្រាំណាស់ពេលប្រសូតមកហើយប្រពុតឲ្យឈ្មោះមួយទៀតហៅថាតោសេនតីបរោះស្ត្រីចេះលួងលោមថ្នាក់ថ្នមកូនកូនយំកូនយែកស្រែកទួញថាឯងនៅពីកំមុំកំឡោះខ្មាស់គេមិនហ៊ានស្រែកបំពេខ្លាចគេថាឯងឥឡូវឥឡូវក៏ប៉ុន្តែពេលនេះកូនយំថ្ងោទៅហើយត្រូវទៅលួងត្រូវទៅលោមបីបំថ្នមបំពេកូនខ្មាស់ណានាខ្មាស់ទៅក៏ដាល់ចំណុំចំណោមក៏ហ៊ានបំបៅកូនដែរនេះហើយគេហៅថាតោសេនតីបន្ទាប់មកទៀតប្រពុតឲ្យឈ្មោះថាប៉ោសេនតីបរោះស្ត្រីជាអ្នករយចិញ្ចឹមទំនុកបំរុងកូនទោះបីស្រុកឆ្ងាយចិត្តតោកយ៉ាលំបាកវេទនាបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់រុករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មយកលុយកាក់មកចិញ្ចឹមកូនក៏មានអ្នកខ្លះទៅតាមស្ទឹងបឹងទលេតាមព្រៃតាមផ្សាយយកជីវិតទៅបថុយនឹងសត្វកាចអសេរពឹសជំងឺចាញ់អ្នកខ្លះយកជីវិតទៅប្រថុយក្នុងសមុទ្រដើម្បីឲ្យតាបានលុយកាក់ចិញ្ចឹមកូនម្ដាយឪពុកសុខចិត្តទាំងអស់មួយទៀតអ្នកខ្លះទៀតទៅស៊ីឈ្នួលជួលបំរើគេគេស្ដីគេជេរគេថាដូចកែដូចឆ្មាយ៉ាងណាអោនក្បាលតត្រុកឲ្យគេប្រើចោះឲ្យតាបានលុយកាក់ចិញ្ចឹមកូនអ្នកខ្លះភៀសខ្លួនរហូតស្រុកមួយស្រុកពីរខេត្តមួយខេត្តពីរធ្លាក់ប្រទេសគេទៀតដើម្បីយកលុយកាក់ចិញ្ចឹមកូនត្រង់នេះហើយការតោកយ៉ាលំបាកវេទនានេះម្ដាយខ្លះឪពុកស្លាប់ទៅនៅម្ដាយមេម៉ាយមេប្រើដើរបេះតគួនតគៀតកាទៀតដូរពហុដូរជ្រោះដូរម៉ាំលក់ចិញ្ចឹមកូនតម្រមរស់តស៊ូលំបាកប៉ុណ្ណឹងប្រពុតឲ្យឈ្មោះហៅថាប៉ោសេនតីបានបន្តមកទៀតលោកហៅថាពពទេវីជាទេវតាដើមអ្នកថែរក្សាកូនតាំងតពីកូននៅក្នុងផ្ទៃមកម្លេះសំបីតសត្វសាហាវពស់វែកអីហ្នឹងគឺថាម្ដាយមានផ្ទៃពស់ដើរទៅក្បែរពស់នោះវាបាក់អទេសបោលមិនរួចទេគេហៅថានឹងហើយចំហាយនៃព្រំវិហារធររបស់ម្ដាយឪពុកដែលបិទបាំងរនាំងជញ្ជាំងការពារកូនឲ្យជ្រកក្នុងមលប់17ថ្លៃថ្លានេះបានលោកថាព្រំវិហារនេះជាជំរកដ៏ឧត្តមប្រពុតឲ្យឈ្មោះមួយទៀតថាព្រះមេត្តាបិតាជាព្រះព្រំពីព្រោះលោកមានព្រំវិហារធរក្រាលគ្រប់ដណ្ដប់លើរូបរាងកាយកូនព្រះអង្គឲ្យឈ្មោះថាជាពុកពាចាមួយទៀតជាអ្នកបង្ហាត់បង្រៀនកូនពីដេកពីដើរពីឈរអង្គុយនិយាយស្ដីហូបចុកចូលចំណុំចំណោមយ៉ាងណាទម្រាំបានចូលដល់សាលាមេត្តាបិតាអប់រំថ្នាក់ថ្នមដឹកនាំបង្ហាត់បង្រៀននិយាយស្ដីថាហើយដូច្នេះហើយបានគេថាជាគ្រូអាចារ្យខាងដើមឯចំណែកខាងទី1ទៀតហ្នឹងលោកហៅថាជាអាហរណយបុគ្គលសម្រាប់កូនគឺជាអ្នកគួរទទួលនៅទៀនដែលកូនត្រូវធ្វើកូនត្រូវជូនគោរពប្រតិបត្តិចំពោះធ្វើបុណ្យជាមួយព្រះបានបុណ្យយ៉ាងណាធ្វើបុណ្យជាមួយមេត្តាបិតាយើងហ្នឹងក៏បានបុណ្យដូរជាមួយព្រះដែរហើយបើសិនជាសម្លាប់ប្រពុតអនន្តរយកម្មសម្លាប់មេត្តាបិតាក៏អនន្តរយកម្មអាស្រ័យហេតុនឹងហើយបានជាលោកនេទានប្រវត្តិរឿងរ៉ាវមកពីស្ត្រីម្នាក់នោះយកជ័យទៅថ្វាយព្រះពីព្រះអង្គក៏សួរថានាងថ្វាយព្រះអីផ្ទះហើយនៅនាងឆ្លើយថាផ្ទះខ្ញុំព្រះអង្គអត់មានព្រះទេប្រពុតថាមានឲ្យទៅរកព្រះអីផ្ទះព្រះនៅអីផ្ទះមានឲ្យនាងទៅរកផ្ទះយួរចែកនឹងដើររកព្រះវាមិនឃើញសោះ
យួរចោះយួរឡើងយួរចោះយួរឡើងវែករកអស់ហើយគ្រប់កលុកកលៀតកលែងរកមើលឲ្យចុះព្រះនៅឯណាមិនក៏វាមិនឃើញនិយាយពីម្ដាយចាស់ឃើញចែកកូនឃ្លានសម្លឹងភ្លឹះភ្លឹះភ្លឹះស្រាប់តែចែកមួយវាទុនកលបេះធ្លាក់ខ្ពាកម្ដាយនឹកអព្រឺតអានឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលោបានហាប្រថុយឯងកូនអាមួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនអឺអានឹងវាធ្លាក់ឲ្យម៉ែយកទៅហុចមកឲ្យម៉ែម៉ែនេះអព្រឺតអញថាបានអញបានមែនបើស្និតបានមួយបកខ្វោកដាក់ផ្លប់ឆ្ងាញ់របស់គាត់មែនអីចឹងហើយបានជាអាចារ្យអ៊ូចង់ដាស់តឿនក្រើនរំលឹកថាកូនខ្លះជឿបន់ខ្លាំងយមមហោបទាំងឆ្នាំទៅវត្តវាម៉ែឪស្រីក្លៀនចង់បានណានាភ្លោយសួរកូនថាមានសល់ឬទេព្រឹកឡើងក្លៀនបាយញាប់ពោះញើសខ្ចាយឃើញសំឡោគេកូនឆ្លើយវឹងតានថាមិនបានសល់ទេខ្ញុំស្លោគ្រាន់តែទៅវត្តទេឪឪប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកគេថាបាបមិនឲ្យហូបហើយគេយកបាបមកគម្រាមទៀតបានជាស្ត្រីនោះយកចែកទៅដល់វត្តវិញទៅថ្វាយព្រះព្រះអង្គសួរទៀតថាម៉េចទៅនាងមានឃើញព្រះទេអត់ទេព្រះអង្គរកអស់ហាលីងហើយគ្មានឃើញទេអត់មានឃើញព្រះអីសោះរកអស់ហើយចុះបាត់ចែកមួយនោះទៅណាអាមួយនឹងវាបាក់ធ្លាក់បាក់កឲ្យម៉ែគាត់ហូបបាត់ហើយបានពពុតបំភ្លឺប្រាប់ថាម៉ែនឹងហើយគឺជាព្រះដែលព្រះអង្គឲ្យទៅតាមរនឹងគឺម៉ែនឹងហើយជាព្រះហើយយើងរំលងម៉ែនឹងមិនឲ្យណែមិនគិតមិនគូដល់ម៉ែនឹងអានឹងហើយវាត្រូវជាបាបកម្មរបស់កូនហើយទង្វើបែបនោះមិនប្រពៃឡើយចឹងចង់ធ្វើបុណ្យជាមួយព្រះនៅឯវត្តត្រូវគិតព្រះនៅឯផ្ទះព្រះអង្គបំភ្លឺប្រាប់ថាមេត្តាបិតានឹងហើយដែលជាព្រះដូច្នេះសរុបគោលធម៌ឡើងវិញពនាមនេះយ៉ាងហោចមាន10ឈ្មោះដែលពពុតត្រង់ឲ្យត្រួសត្រាសដែលយើងបានដឹងឮអំបញ្ញមិញនេះជាតួមេត្តាបិតាហើយអ្នកបង្កើតហើយអ្នកចិញ្ចឹមអ្នកបីបំថ្នាក់ធ្នមថែរសាកូនឲ្យរស់ឲ្យរៀននៅមានជីវិតអាយ៉ាងខោកាយោរូបីចាតុមហាពុទ្ធិកោមេត្តាបេតិកសម្ពវោអោតនៈកម្មាសអុជ្ជយោរូបរាងកាយនៃកូនចៅប្រុសស្រីដែលមានវ័យវត្តនីការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណេះដោយសារអីថាដោយសារមហាភូតរូបរបស់ម្ដាយឪពុកដោយសារធាតុដីទឹកភ្លើងខ្យល់ទឹកដោះម្ដាយថ្លៃបាយទឹកនំចំណីដែលម្ដាយឪពុកចិញ្ចឹមបីបងថ្នមរសាទើបកូននឹងឯងរស់រៀនមានជីវិតបានមិនមែនកើតឡើងរស់តែឯងនោះទេពុទ្ធបរិស័ទទាំងឡាយនេះហើយស្គាល់ហើយមេត្តាស្គាល់ហើយបិតាឥឡូវនិយាយពីកតបកិច្ចតួនាទីរបស់ខ្លួនយើងវិញបើកូនណាជាកូនល្អត្រូវកាន់តាមតួនាទីរបស់ខ្លួនថាតោនេសាំងផរេសាមិបើគាត់ធ្លាប់ចិញ្ចឹមយើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសាំងករេសាមិបើគាត់មានកិច្ចរវល់ឯណានេះមួយយើងមកជួយកិច្ចការងារគាត់បិទហាងបិទតូបផាកសម្រាប់ការងារយើងមកជួយគាត់សិនក៏លវងសង្ឃបេះសាមិប្រតិបត្តិថែរសាពូជពងវងតកូលកំឲ្យធ្លាក់ចុះទាយាចាំងបដិបាជាមិ
ថែរសាប្រព្រឹត្តអិរិយាមារយាទទទួលយកទ្រព្យមរតកកេរអកពីគាត់នឹងកំអោយវបត្តិហិនហោចខ្លោចផ្សាទៅនេះគាត់នៅរស់ហើយចាំបើគាត់ស្លាប់ទៅបាត់ហើយព្រះពុទ្ធតៈខេណាំងអនុបទេសាមិឬតៈខេណាំងអនុបតិសតិលុះណាតែកូនចៅធ្វើបុណ្យតៈខេណានុបទានឧទ្ទិសឲ្យទើបឈ្មោះថាជាកូនល្អឥឡូវយើងធ្វើហើយបើគាត់នៅរស់រៀនមានជីវិតជូនបាយជូនទឹកជូននំជូនចំណីត្រីសាច់សពុតខោអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសនេះបើគាត់នៅរស់គួរជាបាច់អស់អាញរំកិញចិត្តទឹកក្តៅទឹកត្រជាក់ឥឡូវបើគាត់ស្លាប់បាត់ហើយមានតែផ្លូវមួយយ៉ាងគត់គឺធ្វើបុណ្យតេខេណានុបទានបុណ្យតេខេណានុបទានគឺយើងកំពុងធ្វើនឹងឯងហៅថាខួបមួយឆ្នាំអីហ្នឹងជាតេខេណានុបទានហើយពីព្រោះក្រោយពេលដែលមេដាដែលលោកស្លាប់ទៅកូនចៅយ៉ាងហោចធ្វើបុណ្យ3បុណ្យទី1ហៅថាបុណ្យឈាបនកិច្ចគឺការរៀបចំទុកដាក់សាកសពតាមប្រពៃណីទំនៀមទម្លាប់ជាតិសាសន៍និងប្រពៃណីរបស់សាសនាបុណ្យទី2ហៅថាបុណ្យមរណៈសង្គ្រោះគឺគេសង្គ្រោះដល់អ្នកស្លាប់សង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់សម្ដៅទៅលើពុទ្ធបរិស័ទនឹងមកចូលរួមការដែលមកចូលរួមនឹងត្រូវសង្គ្រោះសង្ឃហៈគ្នាដោយធម៌4យ៉ាងទានអ្នកមកចូលចាប់មគ្គផលតាមមានតាមបានពយៈវច្ចៈពូលពាក្យពិរោះជាទីស្រឡាញ់ដល់គ្នានឹងគ្នាអតិចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាកំចាំតែគេជួលអីចេះអីក៏ជួយនឹងទៅសមានតតាទម្លាក់មានអ្នករបស់ខ្លួនប្រទីបមកស្មើនឹងអ្នកស្រុកអ្នកភូមិដែរធ្វើសាមញ្ញសាមញ្ញអញ្ចឹងទៅជីវិតមួយដូចគ្នាស្លាប់ម្ដងម្នាក់ដូចគ្នាម្ដងម៉ែគេម្ដងម៉ែយើងទាំង4នេះគេហៅថាសង្ឃហៈធម៌ត្រូវប្រព្រឹត្តក្រោយបុគ្គលណាម្នាក់ដែលស្លាប់ទៅបុរាណលោកហៅថាបុណ្យនឹងឯងមរណៈសង្គ្រោះរីឯបុណ្យឈាបនកិច្ចនឹងគឺការរៀបចំទុកដាក់សពប្រព្រឹត្តទៅដោយធម៌ដោយវិធី4យ៉ាងគឺយកទៅចោលក្នុងព្រៃមួយយកទៅកប់ក្នុងដីមួយយកទៅបដែតក្នុងទឹកមួយបូជាដោយភ្លើងមួយឥឡូវយើងបានឆ្លងរួចបុណ្យ2បុណ្យទី3គឺបុណ្យតក្កិណានុបទានគឺការឧទ្ទិសកុសលផ្ញើបញ្ជូនទៅឲ្យគាត់បន្ថែមទៀតពុទ្ធបរិស័ទទាំងឡាយមេត្តាបៃតាដែលស្លាប់ទៅនោះទ្រពមាសពេជ្រកែវកងដីធ្លីស្រែចំការរបស់របរណាក៏មិនអាចយកទៅបានដែរដូច្នេះលោកថាធរ2ធរ3ជាប់ខ្លួនធរ4ជាប់សាច់ធរ1កាត់ផ្ដាច់នៅសល់ធរ2ថា3ជាប់ខ្លួនអនិច្ចំទុក្ខអនត្តា4ជាប់សាច់គឺជាដីទឹកភ្លើងខ្យល់អើអូចំណែកមួយកាត់ផ្ដាច់គឺសេចក្តីស្លាប់ដល់តែស្លាប់ទៅហើយនៅសល់ធម៌2គឺបុណ្យហើយនឹងបាបវាប្រទៀងគ្នាដូចជីងប៉ងអញ្ចឹងបើខាងណាធ្ងន់ជាងវាទៅខាងនោះបានជាក្រោយពេលអ្នកស្លាប់គេកាន់ទុកគេដាក់ពណ៌សពណ៌ខ្មៅគេតុបតែងរួងដាក់ពណ៌សពណ៌ខ្មៅថានៅតែពីរហ្នឹងទេគឺសមួយខ្មៅមួយគឺបុណ្យមួយបាបមួយហ្នឹងឯងបើបាបនោះវាខ្លាំងជាងទាញទៅកើតកលែងបាបបើបុណ្យនឹងខ្លាំងជាងទាញមកកើតកលែងបុណ្យអាស្រ័យហេតុនេះហើយបានជាកូនចៅនឹករលឹកថាបើសិនជាគាត់មិនបានយកមាសពេជ្រលុយកាក់ប្រាក់កាសទៅទេគាត់ទៅបានតែបុណ្យជាប់ខ្លួនប្រមាណហ្នឹងអញ្ចឹងយើងផ្ញើបុណ្យបន្ថែមទៅឲ្យទៀតហើយផ្ញើបុណ្យបន្ថែមហ្នឹងបីដូចផ្ញើលុយផ្ញើសហ៊ុយជូនគាត់ឲ្យគាត់បានបរិភោគបានពិសាបានដំណើរដើមទុនបានដើមទុនធ្វើដំណើរមកកើតជាមនុស្សទេវតាវិញអាហ្នឹងឲ្យគេហៅថាតក្កិណានុបទានញោមតក្កិណានុបទាននេះ
ធ្វើប្រកបទៅដោយអង្គ3បានបានបើមិនអញ្ចឹងមិនបានទេបែកការរឿងនឹងពីសម័យព្រះក្នុងសម័យថ្ងៃមួយនោះឯងមានបរោះម្នាក់ដែលមានសម្ដែងក្នុងសកលកៈសោតផ្ដាំកូនថាណែកូនអើយកូនឯងឪពុកស្លាប់ទៅកុំភ្លេចគោរពបូជាថ្វាយបង្គំទឹះទាំង6ណាកូនកូននោះទទួលពាក្យឪពុកថាកុំភ័យឪចាំខ្ញុំថ្វាយបង្គំទឹះទាំង6តាមបណ្ដាំរបស់ឪមិនយូរប្រមាណឪពុកនឹងក៏ស្លាប់ទៅឯកូននឹងឯងចាំពាក្យឪពុកនឹងគិតតែពីបូជាគោរពថ្វាយបង្គំទឹះទាំង6ត្រង់ថាខ្មោចឪពុកអត់អីមិនដឹងដែរព្រលឹមឡើងចេញទៅក្រៅភូមិថ្វាយបង្គំផ្ដើបផ្ដងពីជើងពីត្បូងពីលិចពីកោដឲ្យគ្រប់ទិសទាំងអស់រាល់ថ្ងៃថ្ងៃមួយព្រះពុទ្ធយាងមកពេលព្រឹកព្រលឹមព្រះអង្គក៏សួរថាមនាលមាននប់ណែឯងធ្វើអីមានមុខមានសក់តទឹកជោកអញ្ចឹងមាននប់នោះឆ្លើយផ្លែតថាគ្រប់តាមពីឪពុកព្រះអង្គឪពុកនឹងផ្ដាំថាឲ្យគាត់ស្លាប់ទៅឲ្យកូនថ្វាយបង្គំទិសទាំង6ឥឡូវកូនថ្វាយបង្គំតាមណែត្រង់បនអីអត់ធ្វើទេគិតតែថ្វាយបង្គំបានព្រះពុទ្ធថាមនាលមាននប់ទិសទាំង6ក្នុងសាសនាតថាគតនេះមានន័យអញ្ចេះទេឪពុកម្ដាយមិនអាចនៅចិញ្ចឹមបីបាច់ថែរសាថ្នាក់ធ្នមកូនរហូតបានទេប៉ុន្តែបើកូនណាកាន់ធរទាំង6យ៉ាងបានម្ដាយដែលស្លាប់ទៅនោះហាក់ដូចជាអត់ស្លាប់អញ្ចឹងដូចម៉ែនៅតែមើលកូនម៉ែនៅតែថែកូនម៉ែនៅតែជាមួយកូនអញ្ចឹងហើយបើសិនជាកូនណាកាន់ធរទាំង6យ៉ាងនេះមិនបានទេឪពុកម្ដាយដែលស្លាប់ទៅឆ្ងាយពីកូនណាស់ព្រះអង្គសម្ដែងថាធរទាំង6យ៉ាងហ្នឹងគឺស្អីគឺកុំឲ្យកូនទៅប្រព្រឹត្តអបាយមុខទាំង6យ៉ាងមានលបែងស្រីស្រាពៀលាភ្នាល់គ្នាដើរលេងហួសពេលវេលាសេចក្តីខ្ជិលច្អូននិងសែបគប់បាបប្រមិតឯណោះថាបើកូនប្រព្រឹត្តវាចារបស់ទាំង6យ៉ាងនឹងហើយឈ្មោះថាថ្វាយបង្គំទិសទាំង6ហើយម៉ែឪដែលស្លាប់ទៅដូចនៅថែរសាកូនជានិច្ចព្រះអង្គក៏លើកសម្ដែងពីទោសឲ្យស្ដាប់ថាការប្រព្រឹត្តខុសនៅក្នុងរបស់ទាំង6មុខនឹងវាមានទោសដូចជាទៅដើរលេងហួសពេលវេលានោះវាទៅជាបង្កតំណោះទាស់តែងខ្វែងគំនិតគ្នាទៅជន់ដានជើងចោលទៅធ្វើឲ្យខ្សោយសុខភាពទៅធ្វើបង្កតំណោះទៅជន់រូបជន់សត្វធាតកាចហិនហោចបាត់បង់អស់ទ្រព្យសម្បត្តិអីជាដើមដោយសារប្រព្រឹត្តខុសទៅប្រព្រឹត្តណែអបាយមុខទាំង6ហ្នឹងព្រះអង្គសម្ដែងឲ្យស្ដាប់យ៉ាងពឹសស្ដាររួចមកព្រះអង្គសរុបចុងក្រោយបញ្ជាក់បន្ថែមថាអញ្ចឹងមនាលមាននុទិសទាំង6ក្នុងសាសនាតថាគតនេះគេរាប់អញ្ចឹងទិសខាងកើតជាទិសមាតាបិតាទិសខាងត្បូងជាទិសគ្រូអាចារ្យទិសខាងលិចជាបុត្រភរិយាទិសខាងជើងជាមិត្តសម្លាញ់ទិសខាងលើជាសាមណព្រាហ្មណ៍ទិសខាងក្រោមជាទិសសកម្មករថ្វាយបង្គំទិសខាងកើតមានន័យថាទិសម៉ែទិសឪតំណឹងលោកចុងបញ្ជាក់ថាបើម៉ែឪនៅរស់ជូនបាយទឹកនំចំណីជូនគាត់ហើយបើគាត់ស្លាប់ទៅធ្វើបុណ្យនៅទិសជូនគាត់អានឹងបានគេហៅថ្វាយបង្គំទិសខាងកើតមិនមែនមកថ្វាយបង្គំមែនតែនអញ្ចឹងឯណាអើឯងនេះអត់ដឹងខំទៅថ្វាយបង្គំមែនតែនត្រង់ឪពុកអត់អីហូបអត់ដឹងបានព្រះអង្គបំភ្លឺប្រាប់ហើយបើរៀនមានចំណេះពីគ្រូណាមកដឹងគុណគាត់ធ្វើបុណ្យតបស្នងសងគុណគាត់បើគាត់ស្លាប់ទៅក៏ទិសបុណ្យឲ្យគាត់ផងនេះថ្វាយបង្គំទិសខាងត្បូងហើយបើទិសខាងលិចវិញបុត្រភរិយាបើគ្នានៅរស់ជួយសង្គ្រោះតាមបែបព្រោះបើស្លាប់ហើយធ្វើបុណ្យតាមបែបស្លាប់នេះថ្វាយបង្គំទិសខាងលិច
ឯទិសខាងជើងជាមិត្តសម្លាញ់ធ្លាប់ស្គាល់គ្នាសង្គ្រោះគ្នាតាមបែបរស់ទៅឲ្យបើគ្នាស្លាប់ហើយធ្វើបន់នៅគ្នាផងនេះទិសខាងជើងឯទិសខាងលើស្រឡាញ់គោរពសមណៈព្រាហ្មណ៍អង្គណាធ្វើបន់ប្រគេនលោកផងពេលលោកសកុតទៅនោះអរចំណែកខាងទិសខាងក្រោមទិសសកម្មកោតូតាជាងយើងបើនៅរស់សង្គ្រោះតាមបែបរស់ទៅបើស្លាប់ទៅហើយធ្វើបន់នៅគ្នាផងអត់ទិសបន់នៅគ្នាផងនេះទេថ្វាយគុំទិសទាំង6គេថ្វាយអញ្ចឹងឯងអត់ដឹងខំតែថ្វាយមែនតែនដោយសារព្រះអង្គបំភ្លឺប្រាប់នឹងហើយបានអ្នកកាន់ពុទ្ធសាសនាយល់ថាអបើម៉ែឪនៅរស់យើងជូនផ្ទាល់ហើយបើគាត់ស្លាប់ទៅហើយមានតែផ្លូវធ្វើបន់បញ្ជូនទៅបណ្ណការធ្វើបន់បញ្ជូនទៅនោះវាមានលក្ខណៈអង្គរបស់គេ3បើធ្វើមិនគ្រប់អង្គនឹងអត់បានទេណាញោមទី1ហៅថាបូជនីយសម្បទាដល់ព្រមដល់បុគ្គលគួរបូជាជូនយាយជូនតាជូនអាចារ្យប្រគិនប្រសង់សង្ឃមហិសុបតតេតាយកមកប្រគិនប្រសង់ឲ្យបានផ្ទាល់ដៃមហាត្មាចំអាមចន្លោះពីមុខលោកកុំឲ្យឆ្ងាយជាងនឹងមិនមែនចេះតែលើកយកមកដាក់ប៉ុកប៉ុកដូចអ្នករត់តុកបំរើទឹកកកក្នុងហាងកាទៀវនោះទេអញ្ចឹងឲ្យលោកទទួលកាន់ប៉ះសិនតនេះការប្រគិនផ្ទាល់ដៃមួយទី2ទៀតលោកហៅថាទាយិកានឹងឧទ្ទិសេនៈទាយកគឺម្ចាស់ទៀននោះទេអ្នកឧទ្ទិសមិនមែនអាចារ្យានឹងឧទ្ទិសេនៈអាចារ្យអ្នកឧទ្ទិសឬក៏ភិក្ខុសង្ឃានឹងឧទ្ទិសេនៈភិក្ខុសង្ឃអ្នកឧទ្ទិសមិនមែនទេគឺម្ចាស់បុណ្យឯណោះសោះអ្នកឧទ្ទិសឯអាចារ្យខំជួយអានឈ្មោះនោះគ្រាន់តែជាការរំលឹកទេប៉ុន្តែបានមិនបាននៅលើម្ចាស់បុណ្យឯណោះតាយើងវាមិនចេះឧទ្ទិសនឹងហើយបានទៅរកគ្រូយកមកជួយគ្រូនឹងភាសាបាលីថាអាចារ្យបានជាអាចារ្យមកនឹងគេបកកើតបាលីវាគេថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមហើយដល់តវៈអាចារ្យវាកូនចៅខ្លះអត់ថាតាមផងថាតែយាយតាមមកពីជើងពីត្បូងឆ្ងាយឆ្ងាយកូនចៅអង្គុយទៅថ្មឹងអតនឹងហើយដែលគេហៅថាខុសខ្ញុំមើលឃើញដែរអញ្ចឹងបើយើងមិនចេះឧទ្ទិសអាចារ្យវេថាតាមអាចារ្យទៅអាចារ្យឲ្យសមាទានសិលសមាទានតាមទៅពីព្រោះខណៈយើងប្រគេននឹងចង់ឲ្យយើងមានសិលអាពេលហួសពីនឹងដាច់សិលអានោះជារឿងមួយផ្សេងប៉ុន្តែឲ្យតែក្នុងពេលប្រគេននឹងមានសិលបានបន់ពេញបានជារៀបប្រគេនអាចារ្យរៀបវេតែងតែរតនីសិលសំណោឲ្យកូនចៅសមាទានសិលអាយបើបានប៉ុណ្ណឹងក្រាន់ប៉ុណ្ណឹងបានទៀតនោះដល់វគ្គអត់ទឹះវគ្គប្រគេនហៅកូនបងបាត់កូនប្អូនហៅកូនបងប្អូនបាត់កូនបងថ្ងៃចិត្តត្រង់អាចារ្យមើលទៅកុំឲ្យយូកាហៅមួយបាត់មួយទៅគេមកស្ដីឲ្យអាចារ្យទៀតយីហៅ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 ឯងវាជាប់ភៀវអ្នកមុខអ្នកការមកជ្រើនទេគិតថាហៅឯងធូរជំនួសខ្ញុំទៅអាចារ្យចេះតែជំនួសហើយប៉ុន្តែវាក្រែងបនយើងចំណាយរាប់លានបានទៅអាចារ្យអស់ទៅនោះណាវាមិនបានដល់ម៉ែដល់ឪយើងបានជាអាចារ្យចេះតែហៅអញ្ចឹងហើយដល់តាអង្គទី3គេហៅថាបេតានាំងអនុមោទនេអ្នកអ្នកស្លាប់ទៅនោះបានមកត្រេកអរមកទទួលហើយចុះបើគាត់ស្លាប់ទៅទៅនៅឆ្ងាយអត់ដឹងយើងធ្វើម៉េចបានជាអាចារ្យពឹងទៀតហើយរៀបវេអញ្ជើញទេវតាដល់លវេចប់ផ្ដាំផ្ញើប្តឹងតាមទេវតានាំគ្នាសូត្រយ៉ាងកញ្ញអ៊ីមីនីយាទេវតាទេវាកនធ្វានិវេតយងផ្ដាំផ្ញើបុណ្យកុសលនេះតាមទេវតានាំតំណឹងទៅប្រាប់អានឹងបានហើយតេខេណានុពទានអង្គ3នឹងណាញោមទៅរំលងអង្គ3នឹងរំលងបេះដូងបនបាទហើយតែរំលងបេះដូងបនបននឹងសបាយល្អមើលតែអ្នកនៅរស់ទេអ្នកស្លាប់មិនល្អហូបទេហើយបើយើងធៀបមកការងារក្នុងជីវភាពរស់នៅសពថ្ងៃយើងប្រៀបធៀបដូចគេផ្ញើលុយតាមវិញណាទី1គេដាក់លុយក្នុងវិញទី2គេប្រាប់លេខកូដទៅអ្នកទទួល
ទី3អ្នកទទួលមកដកយកអាដាក់លុយក្នុងវិញនឹងមានន័យថាដូចយើងចូលប្រគេនហើយអាប្រាប់លេខកូដនឹងមានន័យថាដូចយើងអត់ទឹះបើយើងមិនអត់ទឹះស្មើនឹងយើងមិនប្រាប់លេខកូដគេដកគ្មានតែបានទេអើហើយដល់យើងអត់ទឹះស្មើនឹងប្រាប់លេខកូដហើយដល់អ្នកនោះមកដកយកដូចអ្នកនោះមកទទួលដែរអង្គ3ដូចគ្នាដែរខ្ញុំមើលឃើញណាអ្នកដែលធ្វើមិនគ្រប់អង្គ3នឹងល្បីហើយពីសម័យព្រះនឹងប្របាទពំពិសានោះមុនគេស្រាប់តែញាតនោះមកស្រែកជ្រៀវច្រាវជ្រៀវច្រាវជុំវិញវាំងក៏ទៅសួរប្រពុតព្រលឹមឡើងថាព្រះអង្គឲ្យសំលេងអីស្រែកទៅហឹងជុំវិញវាំងហ្នឹងព្រះអង្គលោកថាណែញាតរបស់ព្រះអង្គហ្នឹងមហារាជហ្នឹងកើតជាប្រែតអស់កាលយូរហើយអត់ចំណៃអាហារឥឡូវប្រែតទាំងនេះនឹងបានរួចចាក់ទុកទោសពីប្រែតនឹងក្នុងសាសនានឹងហើយប៉ុន្តែតលតែមហារាជធ្វើបុណ្យឧទ្ទិសឲ្យសិនពីព្រោះប្រែតទាំងនឹងសត្វទៅជាញាតិរបស់មហារាជពំពិសាធ្វើបុណ្យដែរញោមប៉ុន្តែអាងខ្លួនជាស្ដាច់មិនបានឧទ្ទិសមិនបានចូលប្រគេនអីធ្វើបុណ្យចេះតែពីព្រើគេឯងកក្រឹកកក្រាក់កក្រឹកកក្រែងទៅស្រាប់តែធ្វើបុណ្យនឹងវាចប់សពគ្រប់អស់ហើយវានៅតែលឺប្រែតនឹងវាមកយំទៀតអាដែលបានជាយករឿងនឹងទៅថ្វាយអង្គមសួរព្រះបបពិតព្រះអង្គដោយចម្រើនចុះសំលេងអីនៅតែស្រែកនៅតែយំអញ្ចឹងថាញាតិរបស់ព្រះអង្គអត់ចំណៃអាហារកើតជាប្រែតអស់កាលយូរត្រូវការបុណ្យកុសលនឹងបានរួចពីកំណើតប្រែតក្នុងជាតិនេះក្នុងពេលនេះពំពិសាថាធ្វើហើយបុណ្យនឹងមិនក៏មិនទទួលយកទៅប្រពុតថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលប្រគេនផ្ទាល់មិនបានឧទ្ទិសផ្ទាល់គ្នាអត់មានសិទ្ធិទទួលទេពីព្រោះកំណើតគ្នាជាបរៈតតោបជីវិតកំណើតបើអញ្ចឹងមិនអាចទទួលយកបានទេតលមហារាជចូលឧទ្ទិសចូលប្រគេនផ្ទាល់បានពំពិសាធ្វើបុណ្យមសាទៀតចូលទៅឧទ្ទិសចូលទៅប្រគេនខ្លួនឯងបានប្រែតទាំងនឹងទទួលផលបុណ្យបានសោយសម្បត្តិទឹករួចចាក់ទុកទោសទៅកើតជាមនុស្សទេវតាវិញអស់ទៅញាតញោមពុទ្ធបរិស័ទទាំងឡាយឲ្យគិតមើលចុះកំហុសណាណាកំហុសពីប្រសងប្រសងសម័យព្រះស្មោះសតរហន្តកំហុសពីអាចារ្យអាចារ្យសម័យព្រះដែរខុសពីណាខុសមកពីម្ចាស់បុណ្យមិនបានឧទ្ទិសចឹងហើយបានជាគេភ្លឺសេចក្តីនេះគេថាតក្កណានុបទានបើរំលងអង្គ3ហ្នឹងគឺវាអត់កើតទេវាជួនកាលជាបុណ្យមួយល្អមើលពីសបកខាងក្រៅមកគឺឆ្ងាញ់មាត់តអ្នកនៅរស់ប៉ុន្តែអ្នកស្លាប់អត់ឆ្ងាញ់ដោយចូលលសិទ្ធិមួយនោះមានទ្រព្យសម្បត្តិកក្រឹកកក្រាក់ធម្មតាច្រើនដែរប៉ុន្តែវាអត់មានគិតរឿងសិលរឿងទានរឿងបុណ្យទេញោមមកស្រាប់តែគាត់អស់អាយុទៅគាត់ស្លាប់ទៅកើតជាប្រែតហើយនៅលើផែនដីយើងនឹងដែរជាកំណើតព្រលឹងអតិសមានកាយមានរូបកាយមិនពិតប្រកបប៉ុន្តែមានកំណើតដែលយើងហៅសាមញ្ញថាមានកំណើតជាព្រលឹងនៅកើតលើដីនឹងដែរត្រាច់រង្គត់រស់ចំណៃអាហារគ្រប់ទិសទីទ្រព្យសម្បត្តិកອດវាធ្លាក់មកដល់ដៃកូនឡើងធ្វើជាសេដ្ឋីបន្តទៀតស្រាប់តែខ្មោចឪពុកដែលកើតជាប្រែតនឹងក៏នឹករលឹកថាអូអញហើយទ្រព្យសម្បត្តិនៅកូនទាំងអស់ឥឡូវអញឃ្លានណាស់ទៅរកកូនសិនក្រែងលោកបានហូបព្រោះអញស្លាប់មកអត់បានយកទ្រព្យសម្បត្តិអីមិនតិចបន្តួចមកទេនៅលើកូនទាំងអស់ទៅហើយក្រែងលោកបានទៅរកកូនញោមដល់ទៅរកវាអត់ឃើញកូននឹងគេបានទទួលគេមរតកពីឪពុកមកគេឡើងធ្វើជាសេដ្ឋីគេលែងនៅស្រុកនឹងទៅនៅស្រុកផ្សេងបាត់បើនិយាយទៅដូចស្រុកខ្មែរយើងប្រហែលជាដីវាត្រូវប៉ាន់គេលក់ទាំងហើយទៅទិញបូរីនៅឯណាបាត់អញ្ចឹងទៅយ៉ាងអីនោះអត់ដឹងខ្មោចឪពុកអត់ដឹងមករកតែអាកន្លែងចាស់នឹងរកមិនឃើញសោះ
ចឹងហើយបានជាខ្មែរយើងតកាលណាឡើងផ្ទះថ្មីដូរផ្ទះថ្មីគេសូត្រមន្តប្រកាសឲ្យទេវតានិងដូនតាបានដឹងផងកុំឲ្យទៅរកកន្លែងចាស់មុនអីគេដូរហើយយ៉ាត់ឆ្កែគេដេញខំអញ្ចឹងណាហើយនេះអត់បានដូរពិធីអីខ្មោចឪពុកមករោវាមិនឃើញចុះផ្ទះអញកូនអញនៅឯណាមិនក៏មិនឃើញរោចុះរោឡើងរោសួរណាក៏សួរមិនកើតព្រោះមនុស្សយើងតែប្រែតបង្ហាញខ្លួនឲ្យឃើញរត់ជាន់គ្នាស្រែកថាខ្មោចលងបើដូច្នេះហើយទៅឯណាមកើតទៅឯណាមកើតរត់មកដល់ក្រុងរាជជាគ្រឹះទៅបង្ហាញខ្លួនឲ្យស្ដេចអាចិត្រសត្រូវឃើញអាចិត្រសត្រូវឃើញផ្លែតសួរភ្លាមណែលោកអ្នកបួសឲ្យលោកទៅណាឯនោះឆ្លើយថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហាប្រែតនោះស្អីវាមិនដែលឃើញឮតែគេថាថាប្រែតនឹងខ្ញុំពីមុនមកជាមនុស្សដូចតែគេឯងអញ្ចឹងជាសេដ្ឋីប៉ុន្តែខ្ញុំមានរូបកាយមិនប្រកបជាកំណើតព្រលឹងអត់ចំណីអាហារស្រីឃ្លានតោកយ៉ាទុកសោកលំបាកខ្លាំងណាស់អញ្ចឹងហើយចុះលោកទៅណាខ្ញុំដើររកកូនព្រោះទ្រព្យសម្បត្តិខ្ញុំនឹងពេលស្លាប់មកនៅលើដៃកូនទាំងអស់ហើយខ្ញុំអត់បានយកមកទេអញ្ចឹងទៅរកកូនក្រែកលោកបានហូបអើរកកូននឹងរកឃើញហើយនៅអត់ឃើញទេគេលែងនៅស្រុកនឹងហើយឬតំណឹងថាគេទៅនៅស្រុកអន្តកវិន្ទនគរហើយហើយអញ្ចឹងលោកគិតថាម៉េចខ្ញុំគិតថាទៅរកកូនឯនងទៀតក្រែងលោកឃើញបើខ្ញុំមិនទៅមិនដឹងថាបានណាជួយខ្ញុំទេព្រោះទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទាំងអស់ហ្នឹងអើលោកទៅចុះទៅរកកូនចុះរកឃើញក៏ដោយមិនឃើញក៏ដោយលោកត្រូវត្រឡប់មកវិញមកបង្ហាញខ្លួនឲ្យខ្ញុំឃើញម្ដងទៀតព្រោះខ្ញុំមានសំណួរច្រើនខ្ញុំចង់សួរព្រោះខ្ញុំវាមិនដែលឃើញប្រែតក្រំតែនិយាយគ្នាប៉ណ្ណេះញោមឲ្យស្រាប់តែបាត់សមោលនឹងវិញឆឹងអញ្ចឹងទៅមកបង្ហាញមកផ្លែបអញ្ចឹងប្រែតនោះធ្វើដំណើរលិចវិលចូលព្រៃលិចព្រៃចូលវិលច្រើនថ្ងៃច្រើនខែដើរដាច់បាយដាច់ទឹកស្រេកទឹកឃ្លានបាយមិនសំណុកក្នុងកាយក្តៅក្រហាយក្នុងកាពះក្នុងពោះវៀនចេះតែពីឃ្លានអត់ឧបមារត់ឆ្លេរត់ឆ្លារកចំណីអាហារបរិភោគយូយូឃើញគេធ្វើបន់តណារត់ទៅតណងឃើញមនុស្សជុំជុំតណារត់ទៅតណងក្រែងកូនអញធ្វើបន់ឲ្យទៅឯណេះអត់ទៅឯណោះអត់ញោមឲ្យក្នុងបត្រៃ3ដកភៀក56កំពីបេតវត្ថុប្រែតនោះទៅដល់ស្រុកអន្តកវិន្ទនគរដើរស្វែងរកផ្ទះកូនរកចុះរកឡើងស្រាប់តែរកផ្ទះកូនឃើញរកផ្ទះកូនឃើញឃើញលោកច័ន្ទជុំជុំតណារត់ទៅតណងមិនមែនកូនឥឡូវរកផ្ទះកូនឃើញហើយផ្ទះធំហុចរកឃើញនឹងវាពិសេសអស្ចារ្យណាស់ចំថ្ងៃកូនធ្វើបន់មនុស្សគេមករាប់រយរាប់ពាន់អ្នកជាភៀវឲ្យក៏ក្រឹកពេញនឹងអសំណាងលោកឪពុកហើយបាត់កូនយូរដើររកកូនយូរហើយឥឡូវរកឃើញហើយឃើញចំថ្ងៃពិសេសចំថ្ងៃកូនធ្វើបន់ទៀតអោភៀវគេរាប់រយរាប់ពាន់អ្នកគេសប្បាយណាស់ញោមឲ្យប៉ុណ្ណទីបំផុតខ្មោចឪពុកអង្គុយយំដដែលតបោមក្បាលជាគង់យំដដែលហាហើយមិនបានជាយំកូនគេដូរសាសនាបាត់ទៅហើយកូនគេចូលលទ្ធិដតីទៅហើយកូនគេកាន់ទស្សនៈផ្សេងទៅហើយគេធ្វើបន់ជុំជុំមែនប៉ុន្តែគេជប់លៀងឆ្ងាញ់មកតែគ្នាគេនោះគេមិនបានឧទ្ទិសតាមបែបតក្កណានុពទានដូចយើងអីអញ្ចឹងគេសប្បាយតែគ្នាគេឆ្ងាញ់មកតែគ្នាគេខ្មោចឪពុកអត់អដែលអីចេះខ្មោចដូនតាអត់អដែលញោមឲ្យមកវិញពោះទៅទេអង្គុយរៀបរាប់ពីការកំសត់អញ្ញាយរោទ្រពសម្បត្តិតាំងពីសក់ខ្មៅរហូតសក់សរិះធម្មរិះធម្មមិនហ៊ានចាយវាយទេទុកឲ្យវាទុកគេឲ្យវាឥឡូវដល់ឡបានដល់វាហើយឯងមករត់តែមួយម៉ាត់គេមិនឲ្យឯងផងកំសត់ខ្លួនណាទៅវិញពោះទៅទេនឹកឃើញអាចិត្រសត្រូវផ្ដាំ
ថារកកូនឃើញក្តីមិនឃើញក្តីត្រូវត្រឡប់មកប្រាប់ខ្ញុំទៀតទៅប្រាប់ត្មងខ្ញុំទៅបង្ហាញខ្លួនបានអាជីវសត្រូវដឹងរឿងអញ្ចឹងទៅក៏អាណិតពេកធ្វើបន់ឲ្យអាជីវសត្រូវជាស្ដេចក្រុងរាជគ្រឹះធ្វើបន់នឹងក៏ទឹះទៅឲ្យប្រែតនឹងប្រែតនឹងក៏ទទួលបានផលបន់នឹងរួចចាក់ពីកំណើតប្រែតមកកើតជាមនុស្សទេវតាវិញទៅដោយសារអ្នកដតីគេជួយទេបើសង្ឃឹមកូនខ្លួនឯងទៅទេញោមមើលឃើញដែរអានឹងមកពីអីនឹងហើយព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាសង្ឃឹមទេវតាណាគេអាណិតបើដូច្នេះតើតកូនចៅនឹងយល់ពីកិច្ចការងារបន់នឹងទើបជួយឪពុកម្ដាយបានហេតុនេះហើយបានជាបរាអាចារ្យឲ្យតែមានកិច្ចការបុណ្យទានអីបន្តិចតែងនិមន្តព្រះសង្ឃទេសនាអញ្ជើញអាចារ្យមកពន្យល់ធម៌អាដឹកនាំកម្មវិធីដើម្បីប្រយោជន៍អីមួយម៉ាត់ក៏ដោយពីរម៉ាត់ក៏ដោយឲ្យកូនចៅម្ចាស់ទាននឹងបានស្ដាប់បើកាលណាបានស្ដាប់យល់ទៅចំណាយអស់រាប់ម៉ឺនសែនលានទៅវាសមតាមកិច្ចវាសមតាមនៃវិធីរបស់តេខេណានុពទានហើយបើយើងមិនបានស្ដាប់មិនបានយល់ចឹងទេចេះតែពីបន់បន់បន់ទៅឆ្ងាញ់តែមាត់អ្នកនៅរស់អត់បានដល់អ្នកស្លាប់បើអញ្ចឹងបើជ្រុលថាជឿរហើយបើជ្រុលថាធ្វើហើយធ្វើឲ្យត្រូវឥឡូវក្នុងថ្ងៃនេះកូនចៅធ្វើត្រឹមធ្វើត្រូវហើយមានញោមជំទាវជាអ្នកដឹកនាំជាកូនប្រពៃថ្លៃថ្លាបុរាណលោកពោលថាកូនដែលល្អជាងគេបំផុតជាកូនមិនច្យត់កូនដែលល្អបំផុតជាកូនកតញ្ញូកូនដែលជាកូនកតញ្ញូទៅណាមិនច្យត់ទៅណាមិនច្យត់មានន័យថាទៅណាវាមិនងាយមានឧបសគ្គគ្រោះថ្នាក់ស្លាប់ងាយងាយនោះទេតាមផ្លូវទឹកតាមផ្លូវគោកទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តអាណិតអាសូរគេលើកយោសលើកស័កតម្កើងតម្លើងយោសស័កគេស្រឡាញ់ចូលចិត្តខ្លាំងណាស់ជាកូននឹងមានមហាស្នេហ៍ទេវតាក៏ជួយថែអាសាមនុស្សក៏ស្រឡាញ់ចូលចិត្តកូននឹងមិនងាយស្លាប់ដោយសារឧបសគ្គគ្រោះថ្នាក់គេហៅកូននឹងមិនច្យត់សំដៅទៅលើកូនណាដែលជាកូនកតញ្ញូនឹងមានលក្ខណៈ6យ៉ាងហើយញោមចាំជួយរាប់គ្នា6យ៉ាងស្អីខ្លះទី1កូនណាបានស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាបានចិញ្ចឹមមាតាបិតាដោយគោរពទី3កូនណាបានទ្រាំជំងឺគាត់ពេលគាត់ឈឺទី4កូនណាតន់ដង្ហើមគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់សពរបស់គាត់តាមប្រពៃណីទំនៀមទម្លាប់ដ៏ល្អទី6កូនណានៅតែនឹករលឹកធ្វើបុណ្យឧទ្ទិសកុសលបញ្ជូនទៅឲ្យដូចពេលនឹងអញ្ចឹងកូននឹងឯងហើយគេហៅថាកូនកតញ្ញូកូនមានលក្ខណៈ6យ៉ាងនឹងហើយជាកូនកតញ្ញូពពុទ្ធសំដែងថាយោមេតរង្គបេតរង្គវាមច្ចោថាមានបោសតិទេវីបេណង្គតិកាឆន្ទិមេតាបេតិបរង្គណរង្គនរជនប្រុសស្រីអាណាតមានធម៌កតញ្ញូប៉ុណ្ណេះទៅទីកន្លែងណាស្រុកណាភូមិណានិគមណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងតម្លើងយោគេតម្លើងស័ក្តិគ្រប់ទិសទីទាំងអស់ផ្ទុយឆ្លាស់មកវិញបើកូនណាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយទេដូចក្នុងបារាលោកសូត្ររលព្រឹកនោះណាញោមលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមាតាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសតែផ្លេចគុណមាតាបិតាវិនាសហើយអស់ទ្រព្យសម្បត្តិអស់គេឈ្មោះកតញ្ញូបើដូច្នេះបានគេមិនឲ្យផ្លេចគុណទេពេលថ្ងៃត្រង់ព្រះអង្គលោកពហុទេវតាឆ្លងមានពាក្យថាមេតាបិតោឧបដ្ឋានังអេតមង្គលមុតតមង្គលកូនប្រុសស្រីណាទំនុកបំរុងមាតាបិតាប្រកបដោយធម៌កតញ្ញូជាមង្គលដ៏ឧត្តមធ្វើ
ើឲ្យគ្រួសាររបស់គេមានសុភមង្គលមិនទាស់មិនតែងមិនបែកមិនបែងខ្វែងគំនិតគ្នាចេះតែនៅថែរក្សាគ្នាសុខសប្បាយមានកូនមានចៅសុខស្រួលរហូតដែលយើងលួចសរសើរថាអោគេឲ្យគេមានសុភមង្គលណាស់ញោមឲ្យនេះណែប្អូនរៀបចេញទៅណាមកណត់លើកដៃសុភះរះពីលើមកក្រោមនេះតលៃទេវបុត្រសួរថាប្អូនថ្វាយគុំណណាថ្វាយពីលើចុះក្រោមនោះប្អូនថាអ្នកណាដឹងគុណឪពុកម្ដាយចេះចិញ្ចឹមឪពុកម្ដាយនឹកដល់ឪពុកម្ដាយចេះគោរពកោតខ្លាចតកូលរៀមច្បងអីហ្នឹងថ្វាយគុំណណោះអញ្ចឹងប្អូនជាស្ដេចទេវតាថ្វាយគុំហើយហើយទេវតាកបិកបុកក៏ថ្វាយគុំក៏ថែរសាការពារកូនណាដែលមានធរកតញ្ញូនេះដែរបើដូច្នេះហើយប៉ុននេះធ្វើត្រឹមត្រូវទៅតាមកិច្ចពុទ្ធសាសនាហើយជាកូនមានធរកតញ្ញូមិនតែប៉ុណ្្នឹងទៀតតបតិនភាពលំអិតក្នុងកម្មវិធីដែលលោកគ្រូអាចារ្យដឹកនាំនឹងមានតាំងពីឆាកមហាបង្សកូលមានតាំងពីបច្ច័យ4មានតាំងពីនិមន្តប្រសង់ដាពឹស្ដាកិច្ចកម្មវិធីទាំងនេះចង់ឲ្យម្ដាយទទួលបានមិនមែនរបស់តែមួយមុខទេឲ្យបានទាំង4មុខតាំងពីគ្រឿងស្លៀកពាក់ហ្នឹងហៅថាចៃវរៈតាំងពីគ្រឿងបរិភោគហ្នឹងហៅថាបាយទឹកនំចំណីហ្នឹងគឺបណ្ណបាតៈតាំងពីកន្លែងដេកកន្លែងនៅហ្នឹងហៅថាសេនាសនៈតាំងពីគ្រឿងថ្នាំជាដើមហ្នឹងគេហៅថាគិលានភេសជ្ជៈអញ្ចឹងញោមញាតិអីឧទ្ទិសនៅបច្ច័យ4ឲ្យបានដល់មេត្តាបិតានោះផងដែរហើយបាននិមន្តប្រសង់ធ្វើធម្មទានទៀតក៏សិតសឹងតែឧទ្ទិសជូនមេត្តាបិតាឲ្យបានផលបន់ដល់គាត់រឿងនេះវាធ្លាប់មានគំរូអ្នកធ្វើរួចហើយព្រះសរិបុត្រញោមម្ដាយពីជាតិមុនមកបង្ហាញខ្លួនមកផ្លែតប្រាប់ថាខ្ញុំនេះគឺជាម្ដាយដែលគុណម្ចាស់ពីជាតិមុនដែលឥឡូវហ្នឹងកំពុងតែកើតក្នុងកំណើតប្រែតមានតែដឹកគុណកូនទេដែលអាចជួយម្ដាយបានជួយម្ដាយផងព្រះសិរីបុត្ររកចង្ហាន់បានមកធ្វើជាតេខេណានុពទានអញ្ចឹងក៏ទឹះទៅឲ្យញោមម្ដាយញោមស្រីហ្នឹងក៏រួចពីកំណើតប្រែតនោះទៅសោយសម្បត្តិទៅញោមមើលនេះក្នុងបត្រៃ3ភាគ56ដែរពីខោបោតបាតឯនោះវិញនៅពីតូចកើតឡើងដឹងជាតិដឹងថាអញទើបចេញមកពីនរកពីព្រោះតែធ្វើបាបឥឡូវហ្នឹងអញមកកើតក្នុងតកូលអ្នកធ្វើបាបអញមកក៏នរកប្រែទៀតហើយអញ្ចឹងមិនចូលរួមធ្វើបាបអង្គទេតកូលនោះមច្ឆាតតិគេធ្វើបាបគេនេសាទគេសម្លាប់គេបៀតបៀនអញ្ចឹងទៅកូនហ្នឹងវាចេះតែប្រឆាំងជំទាស់គេម៉ែហ្នឹងឃើញកូនអីចង់កាន់សិលពីក្មេងស្អីឲ្យនៅផ្ទះដុតអួនដុតសំណាញ់ដុតអន្ទាក់គេចោលឲ្យទៅព្រៃវល់លួចប្រលែងសัตว์គេកូនចង្រៃកាត់កាលចោលកូននឹងម៉ែកាត់កាលចោលដើរឃើញព្រះអានន្ទលោកបិណ្ឌបាតដើរតាមក្រោយអានន្ទព្រះអានន្ទឆាន់ហើយនៅគង់ពីក្រោយព្រះអានន្ទព្រះអានន្ទសួរថាចុះអានាងឯងទៅណាជាតែដើរតាមអាត្មាថាដេកគុណឲ្យខ្ញុំកណាមម៉ែឪកាត់កាលចោលហើយឃើញដេកគុណអ្នកបួសនឹងអត់មានម៉ែឪដែរដើរតាមទៅព្រះអានន្ទអាណិតពេកក៏យកទៅពំបួសឲ្យរៀនធររៀនអាចេះទៅទៅនៅភ្នំសានុវាសីជាមួយភិក្ខុដតី12អង្គឥឡូវបានបួសជាភិក្ខុអស្រាប់សម័យថ្ងៃមួយចុះពីភ្នំមកបិណ្ឌបាតឮស្នោសម្រែកមនុស្សស្រែកពីក្រោយខ្នងលោកប្អូនលោកប្អូនឈប់លោកប្អូនឯងងាករមើលអត់ឃើញឮតែសម្លេងស្អីចេះអ្នកឯងជាស្អីអាត្មាមើលមិនឃើញទេស្រាប់តែបង្ហាញខ្លួនឲ្យឃើញមនុស្សប្រុសម្នាក់វាក្រាបនឹងដីប្រាប់ថាលោកប្អូនខ្ញុំកណាជាបងរបស់លោកប្អូនណាកាលកើតនៅក្នុងតកូលនេសាទឥឡូវខ្ញុំកណាស្លាប់មកកើតជាប្រែតឪពុកម្ដាយយើងស្លាប់អស់ហើយលោកប្អូនមកកើតជាប្រែតទាំងអស់គ្នាលោកប្អូនជួយពួកយើងផងឃ្លានចំណីអាហារណាបានលោកពិចារណាថាអមកផ្ទះ
មកសបុកស្រាប់ទៅកើតជាប្រែតទាំងអស់កុំតែបានអញមួយមកបួសមិនដឹងបានពីណាជួយពីណាទេបើអញ្ចឹងកុំភ័យបងចាំអាត្មាជួយលោកទៅបិណ្ឌបាតបានមកមកដល់ធ្វើបុណ្យប្រគេនដល់ភិក្ខុសង្ឃក៏អត់ទឹះតាមបែបតក្កិណានុប្បទានទៅឲ្យបងទៅឲ្យម្ដាយទៅឲ្យញោមហ្នឹងក៏បានសម្រេចជាអាហារទិព្វហើយស្រាប់តែមកបង្ហាញខ្លួនសុំទៀតលោកប្អូនពួកយើងបានចំណីអាហារហើយប៉ុន្តែពួកយើងអត់មានសម្លៀកបំពាក់ទេលោកប្អូនជួយផងលោកបានទៅរកស្បង់ស្បៃត្រៃជាពរជាសពុតងូតសាដកប្រគេនដល់ប្រសង់ក្នុងកាលនោះអត់ទឹះកុសលទៀតឲ្យបានជាសម្លៀកបំពាក់ទិព្វដល់ឪពុកម្ដាយបងបានសម្រេចទៀតស្រាប់តែមកបង្ហាញទៀតលោកប្អូនពួកយើងខ្ញុំព្រះអង្គអត់ទាន់មានកន្លែងដេកនៅដេកទៅលើបាឡាដេកទៅកន្លែងមិនសមរម្យលោកប្អូនជួយផងលោកក៏បានធ្វើកូនកត់ដើរសុំឈើគេមកធ្វើកូនខ្ទមកូនតូបកូនកត់ប្រគេនភិក្ខុសង្ឃថាសូមមកទឹះឲ្យបានជាសេនាសនៈទិព្វដល់ម្ដាយដល់ឪពុកនិងបងក៏បានសេនាសនៈទិព្វទៀតស្រាប់តែមកបង្ហាញទៀតលោកម្ចាស់ឲ្យពួកយើងទៅដងទឹកទឹករីញអស់ហើយលីងអត់មានទឹកស្រេកទឹកខ្លាំងណាស់ស្រាប់តែលោកបានដងទឹកដាក់ធំមកក្រកធ្វើប្រគេនដល់ភិក្ខុសង្ឃនឹងអត់ទិសសំឲ្យកើតទៅជាទឹកទឹកដល់ឪពុកដល់ម្ដាយដល់បងមកសំលើក្រោយទៀតណាលោកប្អូនពួកយើងបានសម្រេចអ្វីអ្វីសពយ៉ាងប៉ុន្តែយើងទៅណាមកណាអត់មានស្អីជីកទេវៀងដីលោកប្អូនជួយផងលោកបានរកឆាប់នឹងស្បែកជើងប្រគេនប្រសងទៀតអត់ទិសកសលទៅឲ្យឪពុកម្ដាយនឹងបងពេលនេះឪពុកម្ដាយនឹងបងបានសម្បត្តិទឹកជាទេវបុត្រទេវធីតារហើយហិច្ហាដើរលើអាកាសសោយសម្បត្តិទឹកដោយសារកូននេះធ្វើបញ្ជូនទៅក៏បង្ហាញខ្លួនប្រាប់ញោមមកយើងគិតមើលថាក្នុងនឹងហើយគឺជាបច្ច័យបួនឧទ្ទិសជូនមេត្តាបិតាអញ្ចឹងកុំឲ្យបានតបាយអត់ចំណីកុំឲ្យតបានចំណីអត់គ្រឿងសម្លៀកបំពាក់បានជាញោមជំទាវសុខចិត្តធ្វើនឹងជាបច្ច័យបួនឧទ្ទិសជូនមេត្តាបិតាតាមបែបតក្កិណានុប្បទានមកដូច្នោះហើយអានិសង្ឃនឹងកើតមានដល់កូនកូនវិញអញ្ចឹងដែរណាញោមអេវង្សជាតបបច្ចយៈទេយកោសុខังវិនតេតាស្មាទាននឹងសយាមពិប្រវត្តេតពាំងអានិសង្ឃអ្នកឲ្យគ្រឿងបច្ច័យ4នេះរមែងបានមកខ្លួនយើងវិញនឹង4គ្រប់មុខរបស់ហូបក៏មិនខ្វះរបស់ស្លៀកពាក់ក៏មិនខ្វះរូបឆោមលោមពណ៌ក៏ល្អសុខភាពក៏ល្អទ្រព្យសម្បត្តិក៏មានឡើងយុះឡើងស័កអានឹងហើយជាអានិសង្ឃនៃបច្ច័យ4ម្យ៉ាងទៀតសម្បទារបស់បុណ្យនឹងហុចឲ្យយើងមានអាយុវែងមានទ្រព្យមានសម្បត្តិមានកេរ្តិ៍ឈ្មោះពីរោះល្បីទៅទីកន្លែងណាក៏គេស្រឡាញ់កតញ្ញុតាធម្មមូលាកតញ្ញុតាប្រធានតាកតញ្ញុតាយសន្យាសពបញ្ញាជីវិតិមានធរកតញ្ញុនេះគឺជារិះគល់របស់បុណ្យទាំងអស់ញោមតាមកតញ្ញូឲ្យបននៃក៏នៅនឹងដែរបានសិលបានធម្មទាននេះក៏នៅនឹងដែរកតញ្ញូនេះជាប្រធាននៃបារមីធម៌ហេតុត្រាស់ដឹងជាប្រពុតបើអត់កតញ្ញូអត់ត្រាស់ទេហើយកតញ្ញូជាហេតុសម្រេចសម្បត្តិសពបែបយ៉ាងកតញ្ញូនេះមានហើយបនដតីរមែងកើតមានពិតប្រកបបើដូច្នេះហើយបនកុសលក្នុងទីនេះម្យ៉ាងក៏បានដល់ឧបាសិកាដូចបិណ្ឌនិងញាតិកាសាលោហិតដែលបាក់បែកចែកឋានទៅនោះបានសោយសម្បត្តិទឹកទទួលផលបនពីកូនកូនមានញោមជំទាវជាដើមនេះហើយម្យ៉ាងទៀតឯអាដាមលោកជំទាវដែលរស់រៀនមានជីវិតនឹងយើងបានអានិសង្ឃកតញ្ញូនឹងហុចមកឲ្យខ្លួនយើងវិញធ្វើដំណើរទីចិត្តទីឆ្ងាយសុខកាយសบายចិត្តឥតមានទុក្ខសោកឥតមានឧបសគ្គគ្រោះថ្នាក់ឡើងយុះឡើងស័កមានសតិមានបញ្ញាភ្លឺថ្លាដោយអានិសង្ឃធ្វើធម្មទាននេះទៀតសោតនឹងកើតកើនចម្រើនបុណ្យនឹងវិសាលភាពកណ្ដធំហើយលោកអាចារ្យមករៀបចំចាត់ចែងលោកយាយលោកតាមកចូលចាប់មគ្គផលក៏បានបុណ្យនឹងពីរផ្នែកដូចគ្នាដែរមួយផ្នែកឧទ្ទិសជូនមេត្តាបិតាយើងមួយឯទៀតសម្រាប់ខ្លួនយើងសន្សំទុកដែរសុខោបញ្ញាសោជយោណានាសន្សំបុណ្យនឹងនឹងឯងឈ្មោះថាហេតបាននៅសេចក្តីសុខអាយុវែងសុខភាពល្អហើយអ្នកជួយតបតែងចាត់ចែង
លីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់ពេញចិត្តបលែផ្លែឈើជួយដាំជួយស្លោជួយស្លុកថែមប្រហុកអំបិលបិជែងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់តុបំរើភ្ញៀវបំរើប្រសងក្នុងកម្មវិធីនេះក៏បានសុខចម្រើនបានបនអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកកាមេរ៉ាអាចារ្យរៀបចំទីនធុបបាយសីប្រៃមលូស្លាអាសនៈថ្វាយព្រះអង្គប្រសងក្នុងកម្មវិធីបនក៏បានសុខចម្រើនអ្នកចូលចាប់មាក់ផលទៅវិញបាត់ហើយក៏ដោយក៏បានឈ្មោះថាចំណាយបននេះផងដែរសន្តិសុខសម្ដាប់ធ្នាប់អ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបននេះក៏បានបនកុសលទាំងអស់គ្នាទាំងជើងចក្រានជើងឆ្នាំងអីទាំងអស់បើដូច្នេះហើយសូមញោមញាតិទទួលពរជ័យសរីមង្គលក្នុងឆាកជីវិតរបស់យើងដែលកាលតន់ពុទ្ធសាសនាបានចូលរួមជាមួយគេធ្វើបុណ្យនេះពិតជានិស្ស័យហើយពីមុនមកយើងធ្លាប់ជួបគ្នាធ្វើបុណ្យជាមួយគ្នាដែរបានយើងមកជួបគ្នាទៀតហ្នឹងឥឡូវយើងកសាងនិស្ស័យជាមួយគ្នាបើជាតិក្រោយគេកើតជាមនុស្សយើងក៏មនុស្សគេដែរកុំឲ្យជើងបួនកតុយមួយដែរហើយបើកើតជាទេវតាទេវតាគេបើគេចុះមកតន់ព្រះសិហាមិត្រីយើងក៏មកតន់គេដែរកុំឲ្យវង្វេងខុសផ្លូវទៅតែឯងដូច្នេះសូមឲ្យគុណពុទ្ធពធប្រសងតម្រង់ទិសដៅញោមញាតពុទ្ធបរិស័ទធ្វើដំណើរតាមស្នាមព្រះយុគលបាទកំឲ្យវង្វេងវង្វាន់ភ័ន្តច្រឡំកំណើតទៅកើតក្នុងប្រែតនរកដេរេឆានអសុរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សពិការពរាខ្វាក់ខ្វិនខ្វងថ្លង់កទៀតឡើយញោមញាតមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាសូមឲ្យសម្រេចកំបីអខានឡើយកាលសម្ដែងសន្មតថាចប់អេវ៉ាំង